អរគុណព្រះអង្គសម្រាប់សេចក្តីស្រឡាញ់និងប្រទានការសង្គ្រោះដល់កូនដោយទ្រង់បានសង្កត់នៅលើឈើឆ្កាងជំនួសអំពើបាបរបស់កូនសូមអរគុណទ្រង់ដែលតែងតែគង់នៅជាមួយកូនគ្រប់ពេលវេលាសូមអធិដ្ឋានដោយដឹងគុណនៅក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន